យេជំរាបសួរក៏ដូចជាសួស្តីបងប្អូនអ្នកនាងថ្ងៃនេះមកប្រមូលផលផ្លែត្រោក៏ដូចជា vlog ផ្សេងៗទៀតចូលក្នុងវីដេអូតែមួយតែម្ដងសំខាន់ណាស់នៅក្នុងម្ដងមកផ្លែល្អល្អច្រើនខ្លាំងមែនតើបងប្អូនអ្នកនាងចូលចិត្តយកត្រប់នេះហ៎យកទៅធ្វើជាម្ហូបអីគេដែរចូលចិត្តឆាឬក៏ចូលចិត្តអាំងប្រឡាក់របៀបជាគ្រឿងអីអញ្ចឹងណាបាទសម្រាប់ប្រពន្ធខ្ញុំវិញគឺចូលចិត្តជាងគេហ្នឹងគឺចូលចិត្តយកទៅអាំងពុះជាពីរបន្ទាប់មកប្រឡាក់គ្រឿងដាក់ឲ្យហិលហិលអីអញ្ចឹងណានិយាយទៅគឺថាពិសេសហើយញ៉ាំអស់អស់តែម្ដងបាយយើអីយ៉ាយ៉ាជូតអីយ៉ាទៅបាត់បានណាអូនេះធំហ្នឹងយ៉ាធំគុនយ៉ាធំអូខេស្រាញ់តូននេះអូស្រាញ់តូនណាយ៉ាធំសិនណាមកយ៉ាធំសិនដោយបងប្អូនអ្នកគ្នាឃើញអញ្ចឹងនៅក្នុងម្ដៅមានច្រើនច្រើនខ្លាំងមែនតើមានទាំងធំមានទាំងតូចហើយបើ baby វិញណាចូលចិត្តយកតាតូចតូចទេឃើញវាខ្ជិលខ្ជូតប៉ុន្តែឥឡូវសុំកាត់អាធំមួយសិនម្យ៉ាងទៀតណាបងប្អូនអ្នកគ្នាថ្ងៃមុនខ្ញុំបានផុសរូបមួយហើយឃើញបងដារ៉ិតគាត់ខមមិនថាត្រប់មានជំងឺហើយបើមានស្លឹកអញ្ចឹងដល់ពេលខ្ញុំឃើញខមមិនហ្នឹងហើយខ្ញុំដើរមើលដំណាំផ្សេងផ្សេងទៀតសូម្បីតែតឡាចុះក៏មានអារម្មណ៍ថាប្រែពណ៌ទៅជាស្លឹករបៀបអញ្ចឹងអញ្ចឹងដែរអញ្ចឹងមានន័យថាដើមតឡាខ្ញុំវាមានជំងឺដែរមែនបងប្អូនអ្នកគ្នាហើយបើសិនជាស្លឹកត្រប់ដើមត្រប់យើងមានជំងឺអញ្ចឹងក៏ដូចជាដំណាំផ្សេងផ្សេងទៀតយើងគួរធ្វើបែបណាបងប្អូនអ្នកគ្នាកុំភ្លេចជួយចែកមែកនៅខាងក្រោមខមមិនខ្ញុំម្នាក់មួយផងអរគុណទុកជាមុនបងប្អូនអ្នកគ្នាព្រោះទម្រាំតើបានធំធំប៉ុណ្ណឹងអូយយូរណាស់បងប្អូនអ្នកគ្នាអូយ baby ម្ដង baby មើល baby បានណាមកបាក់អីមួយអញ្ចឹងសុំប៉ាប៉ាមួយមកកាត់ហើយណាកាត់ហើយណាកាត់នេះចប់កាត់នេះចប់កាត់នេះវិញយេមកហាងកាមេរ៉ាហាងកាមេរ៉ាយេបេប៊ីតូចបេប៊ីតូចហើយសម្រាប់ត្រប់នេះគឺមកកាត់នៅផ្ទះបងបាត់ចេះទៅគឺនៅចិត្តខាងផ្ទះជាប់គ្នាតែម្ដងដំណាំដាំដោក៏ដូចជាបន្លែផ្លែឈើផ្សេងផ្សេងនេះគឺគាត់បានមើលថែបានល្អខ្លាំងមែនតើនិយាយទៅគឺថាចិញ្ចផ្លែបដាបដាហើយគាត់តែឃើញគឺថាសុវ័យចិត្តសុវ័យចិត្តខ្លាំងមែនតើហ្មងដូចដើមជែកនេះគឺដើមជែកតឿពេលដែលទិញហ្នឹងគឺទិញតាណាតាណាគ្នាទិញពេលមួយគ្នាប៉ុន្តែដោយសារតែពេលហ្នឹងគឺខ្ញុំរវល់ពេកដល់ពេលអញ្ចឹងអត់សូវបានមកមើលថែស្រោចទឹកអីអញ្ចឹងណាបងប្អូនអ្នកគ្នាដល់ពេលអញ្ចឹងគឺថាអត់តន់ចេញផ្លែទេហើយនៅក្នុងដីគាត់គឺមានផ្កាស្អាតស្អាតច្រើនប្រភេទខ្លាំងមែនតើអ្វីដែលសំខាន់ណាពេលដែលនៅក្រៅគឺឃើញសិតតែមេអំបៅហ្មងបងប្អូនអ្នកគ្នាស្អាតណាបន្ទាប់មកនេះកាត់វីដេអូតទៅប្រទីមានជ័យបងប្អូនអ្នកគ្នាមកមើលកន្លែងគេលក់ដំណាំដាំដនយទៅគឺនៅចិត្តផ្ទះម៉ារីតែម្ដងហើយថ្ងៃនេះផងដែរក៏បានទិញដើមឈើជាច្រើនដែរហើយយទៅគឺដាក់ដាំនៅផ្ទះម៉ារីនៅខេត្តប្រទីមានជ័យមានដូចជាដើមមានដើមកលែនដើមសាវម៉ៅដើមដួងដើមលម៉ើនិយាយទៅគឺច្រើនខ្លាំងមែនតើប្រហែលជាស្អែកខាន់ស្អែកឬក៏វីដេអូក្រោយៗខ្ញុំនឹងបង្ហាញជូនបងប្អូនអ្នកគ្នាពីសកម្មភាពដាំដុះនៅផ្ទះម៉ារីម្ដងអរគុណច្រើនបងប្អូនអ្នកគ្នាហើយសម្រាប់បងប្អូនដែលគាត់ដឹងតាក់ទងជាមួយនឹងបញ្ហាស្លឹកឈើឬក៏ដំណាំដែលមានឆ្លងមេរោគអីអញ្ចឹងណាដែលធ្វើឲ្យស្លឹកវាប្រែពណ៌អីបងប្អូនអ្នកគ្នាកុំភ្លេចចែកមែកប្រាប់ខ្ញុំផងអរគុណច្រើនហើយវីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរអរគុណបងប្អូនអ្នកគ្នាជម្រាបលាជួបគ្នាវីដេអូថ្មីនឹងថ្ងៃស្អែកផងដែរ